អតិថិជនរបស់យើងក៏បាន message មកសួរថាតើមានឡាន model Ferrari 488 GTB នៅក្នុង stock ឬអត់យើងក៏បានប្រាប់គាត់វិញថាមាន bro នៅពេលដែលគាត់ដឹងថាមានហើយគាត់ក៏បានសួរអំពីតម្លៃនិងបានឲ្យយើងផ្ញើរូបជូនគាត់នៅពេលដែលគាត់បានមើលរូបនិងដឹងពីតម្លៃហើយគាត់ក៏បានថាOK គាត់យកអានឹងមួយហើយត្រូវដឹកឲ្យគាត់នៅល្ងាចនេះគាត់ក៏បានឲ្យយើងដាក់ផ្លាកលេខភ្នំពេញ 2BB 6696តបមកយើងក៏បានរៀបចំបិទផ្លាកលេខមុខក្រោយនិងបានវេចខ្ចប់ជូនគាត់មួយស្អាតហើយក៏បានផ្ញើជូនគាត់ងាយនឹងតែម្ដងសូមបញ្ជាក់អ្នកទាំងអស់គ្នាថានេះគឺជាឡាន model Ferrari 488 GTB ដែលមានទំហំ1លើ24និងប្រវែង20សង់ទីម៉ែត្រឡានមួយនេះអ្នកទាំងអស់គ្នានៅពេលដែលដាក់ផ្លាកលេខភ្នំពេញហើយគឺស្អាតខ្លាំងមែនទែនស្អាតដូចឡានមែនទែនអញ្ចឹងសូមអរគុណអតិថិជនយើងខ្លាំងមែនទែន Pro BB 6696ដែលបានកម្មង់ឡាន model Ferrari មួយនេះពី showroom របស់យើងដែលអាចឲ្យ admin ធ្វើជាវីដេអូជូនទៅកាន់អ្នកស្រឡាញ់ឡាន model ផ្សេងទៀតបានទស្សនាអូ admin ភ្លេចប្រាប់អ្នកទាំងអស់គ្នាឡាន model មួយនេះគឺអាចបើកទ្វារបានទាំងសងខាងនៅពេលដែលបើកទ្វារទាំងសងខាងអញ្ចឹងទៅគឺកាន់តែដូចឡានមែនទែនតែម្ដងបើសិនជាអ្នកទាំងអស់គ្នាចង់បានអាចទាក់ទងមកកាន់ High Brand From Factory យើងបានអរគុណ។